ថ្ងៃនេះគឺក្រសួងសមត្ថកិច្ចសមត្ថកិច្ចបានចាប់ខ្លួនយុវជនម្នាក់បាទចាប់ខ្លួនយុវជនម្នាក់អឺពីបត់រិះរៀងណេះមិនឲ្យទៅមិនឲ្យគណៈកម្មការទៅចាក់វាក់សាំងបាទអញ្ចឹង ប័ត្ររេរាំងនេះសិតតែជាល្មើសនឹងច្បាប់ថ្មីគាត់ទៅបំភៃគេសិតតែចាក់ទៅពី3ឆ្នាំក្រោយស្លាប់សួរថាគាត់បានព័ត៌មានដល់ពីណាឥឡូវនេះប្រជាជនរចាក់គឺយើងរត់តែឆ្នាំចាក់ឲ្យប្រជាជនបានផងអញ្ចឹងពួកនេះគឺជាពួកដែលចង់បំផ្លាញកម្ពុជាតាមរយៈរុញមនុស្សអវិជ្ជាមនុស្សដែលគ្មានការយល់ដឹងមនុស្សដែលគ្មានការអប់រំ ឲ្យបំផុសព័ត៌មាននៅលើស وشial media តាមរយៈ TikTok តាមរយៈ Facebook ឬក៏តាមរយៈ website ផ្សេងផ្សេងលាក់នឹងលាក់ដើម្បីធ្វើយ៉ាងណាបំពุลសង្គមឲ្យប្រជាជនមានការផន់ច្រឡំមានការភ័យខ្លាចមានចលាចលបាទរឿងវ័កសាំងនេះមិនមែនណា បើគេផលិតមកសម្រាប់សម្លាប់មនុស្សគេមិនទិញប្រើទេជំងឺពិភពលោកណាក៏ប្រើដែរវ៉ាក់សាំងបាទមិនថាប្រទេសចិនមិនថាប្រទេសអាមេរិកមិនថាប្រទេសឥឡូវម៉ោងនេះឲ្យតែមានគឺគេចាក់ឲ្យប្រជាជនគេទាំងអស់ដល់តាពេលយើងនេះមិនរួមចំណែកដើម្បីទប់ស្កាត់ទេរួមចំណែកដើម្បីរារាំងនៅការទប់ស្កាត់ជំងឺឆ្លងក្រសួងសុខាភិបាលរាជរដ្ឋាភិបាលក្រសួងសុខាភិបាលអញ្ញាធោពពាន់ ស្ថាប័នពាក់ព័ន្ធរួមទាំងប្រជាជនស្ទើរទូទាំងប្រទេសបានប្រឹងប្រែងខ្លាំងណាស់ដើម្បីទប់ទល់ជាមួយនឹងការរាតត្បាតនៃជំងឺ Covid-19 នេះក៏ប៉ុន្តែទន្ទឹមនឹងនៅមានបកុលមួយក្តាប់តូចដែលក្តៅក្រហាយក្នុងកម្ពុជាចังหวัดបំផ្លាញកម្ពុជាបានព្យាយាមប្រើប្រាស់គ្រប់មធ្យោបាយដើម្បីបំផ្លើសបំភ្លៃការពិត តាំងពីចោតថាអាកូវីដនឹងចេះតែប្រតិការគេបើបំភ័យយើងហេះសតថារដ្ឋាភិបាលបំភ័យណាពេលយើងអត់មានកូវីដអត់ឆ្លងគេថាយើងលាក់ពេលឆ្លងគេថាយើងភូតពេលព្យាបាលជាគេថាយើងសំដែងណាគេថាយើងបំភ័យគឺថាពួកអស់នេះពីអត់មានចង់ដែលទទួលស្គាល់កាប្រទេសបាទអត់ដែលទទួលស្គាល់កាប្រទេស គណៈពេលដែលពួកគេនៅខាងក្រៅហ្នឹងអាពួកប្រឆាំងហ្នឹងវាកំពុងតែរសនៅក្រោមការចាក់សោទ្វีទៀតពីររដ្ឋាភិបាលបរទេសទាំងនោះណាសំបីតែនៅប្រទេសបារាំងក៏គេកំពុងលក់ដោនដែរនៅប្រទេសអារបមកចំនួនក៏គេលក់ដោនដែរមានន័យថាគេបិទប្រទេសអត់មានឲ្យចាញ់ចូលឆ្វេឆ្វាច់ទេបាទអត់ឲ្យចូលឆ្វេឆ្វាច់ទេអញ្ចឹងត្រឡប់មកវិញ ថាបរទេសមើងងាយខ្មែរខ្ញុំមិនថាទេខ្ញុំមិនតូចចិត្តទេពីព្រោះបរទេសវាអត់ចង់ឲ្យខ្មែរបានសុខទេតែអានេះខ្មែរគ្នាឯងព្យាយាមបំផាញខ្មែរណាឃើញនាងមួយណានៅហ្វីលីពីននោះមានអត់ពូជនោះអត់ពូជចំទัวហ្មងបាទអត់ពូជចំទัวហ្មងខ្ញុំមិនដឹងនិយាយថាម៉េចទេស្រីអាក្រក់គេថាកុំឆ្លោះនឹងស្រីកុំក្រៃនឹងចិន តែខ្ញុំមើល TikTok ចូលទៅមើល comment ខ្ញុំគក់ត្រូងហ្មងហេតុអីបានមនុស្សបំពល់សង្គមអញ្ចឹងអ្នកដែលប្រើ TikTok មកចំនួនខួរក្បាលមិនបានចូលទៅ comment ឺឺជឿជឿជឿទាំងអស់ទៅជឿតែគេបំផ្លៃតែគេបំផ្លើសហ្នឹងអាពួកហ្នឹងហើយដែលវាដើរអាណាតបតៃណែដូចដូចប្រឹកម៉ាញ់ហ្នឹងរត់រត់មួយចាញ់ពីម្ពឹងទៅចាប់បាននៅពោស័តនេះណានៅស្អី ដោយសារវាជឿអាការបំពល់សង្គមហ្នឹងអាព័ត៌មានប៉ិតក្រសួងសុខាភិបាលផ្សាយផងទូរទស្សន៍ជាតិទូរទស្សន៍ឯកជនបណ្ដា website Facebook បើខ្ញុំវិញអង្គុយឡាយរាល់ថ្ងៃព័ត៌មាននេះបាទអញ្ចឹងហេតុអីបានគាត់អត់ស្ដាប់បែរទៅជាស្ដាប់អាមនុស្សដែលនិយាយអត់មានការធោះខុសត្រូវបាទទៅនិយាយឲ្យនាំមនុស្សទៅខមមិនឈ្មោះហាឈ្មោះគេគេថា បាក់សាំងខ្ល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 ាំងគេហ្អគេថាជំងឺនឹងអត់ប៉တ်អត់ប៉တ်គេណាដល់បកកើតវិញហ្នឹងបើខ្ញុំដឹងថាកើតវិញណាសំណពពប៉ែຕົកឲ្យងាប់ចោលហ្មងបាច់ជាបាលតែអាពួករឹងអត់ជឿហ្នឹងຕົកឲ្យងាប់ហ្មងបាទវិអត់ថៃអញ្ចឹងទេខ្ញុំសូមឲ្យបងប្អូនយើងប្រើប្រព័ន្ធពរមិញសង្គម ឲ្យមានតម្លៃឲ្យមើលណ៎ណានិយាយពិតណ៎ណានិយាយត្រង់ណ៎ណានិយាយត្រូវកុំចេះអណាកុំមើលហើយចេះតែខមមិនអើយចេះតែខមមិនណែហើយសុំប្តីតែពេកคลែងคลายគេបង្កើតដាក់រូបស្រីសិចស៊ីអីបន្តិចគេខមមិនសេះណា লাই ពេកមួយទៅយប់នឹងឆាតមួយគ្នាណាចាំឃើញបោះអូនណែឲ្យមើលវីដេអូទាំងអស់ណែ គេបាហាញគុលដោះគេបាហាញគុលវាពោះឲ្យមន្តិចនិយាយពីបុកក្បាលនេះទៅខមមិនអូខេអូខេអូខេអូយលោកហើយលោកឯងក៏ល្ងងណងម៉េះឲ្យដល់ទៅពេលមើលទៅនំគ្នាទៅងប់ងល់ទៅទាំងអារឿងអត្តប្រយោជន៍ទាំងអស់ហ្នឹងព័ត៌មានមានប្រយោជន៍ដែរกระทรวงសុខាភិបាលស្អប់ស្អាយដែលទូរទស្សន៍រត់ទូរទស្សន៍ឯកជនស្អប់ស្អាយអត់សូវមើលទេខ្ញុំសូមឲ្យបងប្អូនផ្លាស់បដូនក្នុងគំនិតអាក្រក់ទាំងអស់ហ្នឹង អាផ្នែកគំនិតដែលមិនល្អហ្នឹងដែរធ្វើឲ្យយើងនៅតែមានការយល់ខុសមានការយល់ខុសបាទអញ្ចឹងបានខ្ញុំផ្សាយរាល់ថ្ងៃក្រៅតែពីព័ត៌មានដែលចេញដោយក្រសួងសុខាភិបាលឬគឺប្រមុខថ្នាក់ដឹកនាំឬក៏ថ្នាក់ណាដែលជាសមាជិកក្នុងការបញ្ចេញព័ត៌មានគឺខ្ញុំអត់យកទេខ្ញុំអត់មានតែសារព័ត៌មាននេះព័ត៌មាននោះទេ ប <laughs> <a đem fundamentals dragging> ាទខ្ញុំអត់ទេអញ្ចឹងត្រឡប់មកវិញសូមបងប្អូនស្ដាប់ហើយស្ដាប់ទៀតហើយជួយ share ផងគុំជឿការខុសស្ណារអកុសលរបស់ជនខលខូចដែលកំពុងកំពុងព្យាយាមបំលែងកម្ពុជាតាមរយៈការបំភ្លៃព័ត៌មានអំពី Covid ក៏ដូចអំពីវ៉ាក់សាំងខ្ញុំចង់បញ្ជាក់ម្ដងហើយម្ដងទៀត COVID-19 គឺជាមេរោគកាចសាហាវដែលកំពុងរាតត្បាតជុំវិញពិភពលោកបាទជុំវិញពិភពលោកហើយខ្ញុំសូមបញ្ជាក់ទៀតថា COVID-19 វាអត់មានរើសអើងថាអូវាឆ្លងតាមមនុស្សចាស់ឬក៏វាឆ្លងតាមក្មេងឬក៏វាឆ្លងតាមមនុស្សវ័យកណ្តាលអត់ទេពាក្យថាឈឺមួយម៉ាត់មេរោគមួយម៉ាត់ជំងឺមួយម៉ាត់ ចាស់ក៏ឈឺក្មេងក៏ឈឺវ័យកណ្តាលក៏ឈឺដោយឡែកមេរោគនេះវ័យណាក៏វាឆ្លងដែរឲ្យតែយើងប្រហេះណាគុំទៅឈឺគេគេវិភាគថាវ័យហ្នឹងអត់ទេឥឡូវមកបន្តឹករឿងស្អីណាវ័យនេះអត់ឆ្លងវ័យនេះឥឡូវមកបំភៃដាក់កូនក្មេងអស់ពីមនុស្សចាស់មកតលាក់កូនក្មេងខ្ញុំសុំអ្ហ៎ឈប់ទៅខ្ញុំស្តាយឈាមជួរជាខ្មែរដែលព្យាយាមបំលែងខ្មែរបែបនេះណាបាទ បែបនេះណានៅជុំវិញពិភពលោកប្រទេសណាក៏ដោយទាំងចាស់ទាំងក្មេងទាំងវ័យកណ្តាលឆ្លងដូចគ្នាទាំងអស់វាអាចមានរឹសអើងទេកូវីដនេះឲ្យតែប្រទេសគឺវាឆ្លងបានទាំងអស់បាទឆ្លងបានទាំងអស់អញ្ចឹងខ្ញុំនិយាយឲ្យនិយាយទៀតសូមឲ្យបងប្អូនយើងយល់ហើយសូមបើមិនជឿខ្ញុំមិនបាច់ជឿខ្ញុំទេចូលទៅមើលเพจกระทรวงសុខាភិបាលពីព្រោះเพจกระทรวงសុខាភិបាលគឺជាเพจ Facebook ដែលមានការទទួលខុសត្រូវច្បាស់លាស់បាទហើយផ្សាយរាល់ព្រឹកហើយរាល់ព័ត៌មានផ្លែផ្លែឲ្យផ្សេងផ្សេងទៀតគឺចេញជាបន្តបតនៅក្នុងភេកគសុងឆាបាលខ្ញុំអង្គុយឡាយនេះគឺខ្ញុំដកស្រង់ចេញពីភេកគសុងឆាបាលទេបាទគសាបាលទេអញ្ចឹងសូមកុំឲ្យមានការយល់ច្រឡំហេតុអីបើខ្ញុំត្រូវពង្រឹងរំលឹកហើយរំលឹកទៀតពីព្រោះកាលណាយើងយល់ខុសធ្វើឲ្យយើងនេះអត់មានប្រយោជន៍ យើងថាអាច់ கோ សហេសបើគេផ្សាយថាកូវីដអត់មានអីផងហ្នឹងហើយដូច្នេះហើយអត់ស្ដាប់បញ្ញាធម៌អត់ពាក់ម៉ាស់អត់លាងដៃអត់ណាដើរឆ្វេះឆ្វាច់ពេញទឹកពេញដៃចំឡងគេចំឡងឯងអាចបើមិនមានអាចឆ្លងពីគេបើខ្លួនឯងមានឆ្លងទៅគេអាហ្នឹងវាតែអញ្ចឹងអញ្ចឹងហើយបានខ្ញុំបញ្ជាក់ហើយបញ្ជាក់ទៀតថារឿងកូវីដនេះមិនមែនជារឿងលេងសើចទេមិនមែនជារឿងនយោបាយទេ បើសិនជីវាជាករណីមួយកាត់ឡើងសម្រាប់តែកម្ពុជាអោះលោកឯងនងគ្នានិយាយអីនិយាយទៅលៀបព ò ម៉េចលៀបទៅតែនេះ Covid កាត់ឡើងសំទូទាំងពិភពលោកសារដ្ឋអាមេរិករងថ្ងៃនេះលឹះគេ30លានអ្នកជាងស្លាប់ជាងកន្លះលានអ្នកវាមិនមែនជាហ្គេមដែលអាមេរិកសម្រាប់ប្រជាជនជាងកន្លះលានអ្នកយកមកផ្សាយឲ្យយើងដឹងទេហើយក៏មិនមែនជាហ្គេមនយោបាយដែលអាមេរិក អោឆ្លង30លានអ្នកហ្នឹងដែរបាទអញ្ចឹងសូមឲ្យបងប្អូនគ្នាហ្នឹងកុំជឿអាគេបំផ្លៃបំភ្លើសកាប៉တ်ហ្នឹងគេនិយាយមិនប៉တ်ហ្នឹងកុំជឿហើយនាងមួយដែលកំពុងឡាយនៅប្រទេសហ្វីលីពីនហ្នឹងមកក្នុងអាស៊ីអឺមកក្នុងអាស៊ីអាគ្នាហ្វីលីពីនហ្នឹងដូចឆ្លងច្រើនជាងគេមួយថ្ងៃ4-5000មួយថ្ងៃ4-5000ឆ្លងច្រើនជាងគេបាទហើយនាងហ្នឹងទៅដើរមើលទៅ តើសមាជិកឆ្លងវាបាច់ខ្លះមានចាស់មានក្មេងមានវ័យកណ្តាលមានយុវជនបាទវាអត់និយាយចាំតើជំងឺវាអត់វាទូទៅដូចជំងឺមេរោគកូវីដហើយនឹងយើងឈឺដូចគ្នាអញ្ចឹងជំពីកថាជំងឺមិនថាតរតែវ័យកណ្តាលបានឈឺឬចាស់បានឈឺតែក្មេងក៏មិនឈឺឃើញទេយើងកូនកើតមកអាខ្លះបានតែមួយខែ2ខែ វាមានជំងឺផ្ដាសាយវាមានជំងឺអឺនេះវាមានជំងឺនោះណាឃើញគេបកកាតពេទ្យក៏មកទៅអីគេបកកាតពេទ្យមកឫចាស់មកទៅអីអញ្ចឹងមេរោគវាអត់មានកិបវៃទេកាលណាឱកាសវាអាចវាយលុកបានវាវាយលុកហើយពួកអានេះវាជាប្រភេទជំងឺឆ្លងបាទហើយយើងចែកនោមនេះតបកស្រ័យខ្ញុំអត់ថាអីទេអ្នកបកស្រ័យគេបំពុលមកគេបំពុលព្រោះ គោលដៅរបស់គេព្យាយាមបំផ្លៃការពិតអំពីកូវីដនៅកម្ពុជាអញ្ចឹងហើយបានកេនយោបាយបំពល់គ្រប់បែបយ៉ាងតែខ្ញុំហួសចិត្តនឹងអ្នកចូលតែខមមិនអូអញ្ចឹងបានអញ្ចឹងខ្ញុំមិនដายជឿទេណែឃើញខ្ញុំឃើញអញ្ចឹងខ្ញុំខ្ញុំខ្មាស់ខ្លួនឯងអាណិតខ្លួនឯងថាហេតុអីបានប្រជាជនខ្ញុំប្រជាជនខ្មែរខ្ញុំមកចំនួនតូចហ្នឹងគាត់ទៅយល់អញ្ចឹងខ្ញុំរឿងកូវីដនេះខ្ញុំចង់និយាយថា នយោបាយដាក់ដល់ layout ខឹងស្អប់អ្នកតូចអ្នកធំណាຕົកមក layout គិតអឺងរួមគ្នាយកឈ្នះ COVID សិនបាទរឿងសំខាន់គឺនៅកន្លែងនេះពីព្រោះរឿង COVID មិនមែនជារឿងនយោបាយទេហើយយើងយកមកធ្វើជាមូលដ្ឋាននយោបាយໄວប្រហែលចេះໄວប្រហែលចុះណាវាអត់ត្រូវបាទវាអត់ត្រូវវាអត់ត្រូវអញ្ចឹងហើយបាន តឡប់មកវិញខ្ញុំសូមអរបងប្អូនប្រជាពលរដ្ឋយើងមេត្តាហើយយកចិត្តទុកដាក់រឿង Covid នេះឲ្យមែនតែន